ាននៅពេលនេះផងដែរនាងខ្ញុំក៏សូមបារម្ភរបស់លោកសិកញ្ញាចាំជួយជាមួយនឹងតារាសម្ដែងដែលមានរូបសម្ផស្សស្អាតស្អាតជួយជាមួយនឹងតារាចម្រៀងរួមជាមួយនឹងតារាសម្ដែងថែមទៀតផងចង់ដឹងថាគឺជាតារារូបណារូបសម្ផស្សស្អាតស្អាតយ៉ាងណាចាសូមអញ្ជើញទស្សនាជាមួយនាងខ្ញុំចាអរគុណជំរាបសួរចាចាជំរាបសួរអ្នកនាងមិញពងអួតសាច់គ្នាអត់ទេគាត់ថាចេះអឺយើងថតច្រើនខ្មៅក៏រលេងនំវិភាសាគ្នាថាថាសូលីកាឥឡូវសចាកញ្ញាធេរ៉ាឥឡូវសកញ្ញាឆលីយីឆអឺឆចឹងគាត់ថាចេះឆនំឆអងអស់គ្នាអញ្ចឹងចាណែនណាចាឆយីទៅប្លុតប្លុតភ្លើងណាហ្នឹងទៅប្លុតភ្លើងណាណាគេមុនភ្លើងឆេះទៀននេះជួយអំពៅទៅជួយប្លុតគេប្លុតមិនទាន់វាឆេះសោះខ្លួនអាបោះឆាបមកអូឆាបឆាបពណ៌ស្អាតចាខ្ញុំឃើញបងនោះមួយគាត់ឆាបដែរតែឆេះចាឆេះអស់លីងអរគុណច្រើនចាសម្រាប់ពេលនេះផងដែរចាផលិតកម្មបុផាចាក៏នាំអារម្មណ៍លោកនេះមកជួបជាមួយនឹងតារាសម្ដែងដែលមានរូបសម្ផស្សស្អាតស្អាតចាគឺកញ្ញាសូលីកាអ្នកនាងសូលីកាចាកញ្ញាឆយីរួមជាមួយនឹងកញ្ញាសុធិរាដែលជាតារាចម្រៀងផងជាតារាសម្ដែងផងចាហើយថ្ងៃនេះគាត់ដូរសង់ចាសក់ស្អាតមែនតែនសង់ណាសក់ហ្នឹងកាត់ទៅណាកញ្ញាចាកាត់ខាងនៅក្នុងប្រជាជាតិកម្ពុជាចាបានកាត់នៅបរទេសតាដូចដមមែនតាចាបរទី2កាត់សក់ហ្នឹងមែនដោយសារចង់ផ្លាប់ដូរស្ទីលទេក៏ពិតតម្រូវសាច់រឿងឯងចាប៉ុន្តែស្ដាយសក់ដែរតែធ្វើមិនបើរឿងពីដើមហ្នឹងគឺតម្រូវយើងកាត់សក់ធ្វើម៉ូតសក់កាប់កើចាមែនសក់ហ្នឹងឆេះហ៎មែនទេចាអរគុណច្រើនហើយពេលនេះផងដែរចាសម្រាប់ពុកម៉ែបងប្អូនដែលគាត់រស់នៅឯនេះសមុទ្រក៏ដូចជាពុកម៉ែបងប្អូនដែលរស់នៅក្នុងប្រទេសក្តីចាគាត់តែងតែទស្សនាតាមរយៈការសម្ដែងសិល្បករទាំងអស់គ្នាពីព្រោះថាពេលខ្លះទៅគាត់បានដល់ឃើញការសម្ដែងជាមួយនឹងសកម្មភាពក៏ប៉ុន្តែដោយសារតែពេលនេះផងដែរព្រឹត្តិការណ៍មកផាគាត់បានឲ្យនាងខ្ញុំនឹងចាសំណេះសំណាលជាមួយនឹងតារាសម្ដែងរបស់យើងក៏ដូចជាតារាចម្រៀងរបស់យើងទាំងអស់គ្នាផងដែរចាចង់ដឹងថាកញ្ញាសូលីកាថ្ងៃនេះសម្ដែងប្រមាណបត់ដែរអូចាថ្ងៃនេះខ្ញុំមានបទចម្រៀងច្រើនណាស់ត្រូវសម្ដែងព្រោះខ្ញុំត្រូវរួមរហូតអញ្ចឹងខ្ញុំអាចកំណត់ថាខ្ញុំមានប្រមាណបាត់ទេគាត់ថាចារីករាយបំផុតដែលបានមកចូលរួមក្នុងផលិតកម្មបុកផាចាជួបជុំសិល្បករយើងទាំងអស់គ្នាចឹងហើយចុះកញ្ញាឆយីមានប្រមាណបាត់ដែរក្នុងការសម្ដែងថ្ងៃនេះចាគឺនេះខ្ញុំអត់បានដឹងផងព្រោះអីគឺគេហៅមកសម្ដែងគឺទាំងរួមទាំងសម្ដែងគឺអត់ដឹងថាប្រមាណបាត់ទេចាព្រោះថាចនិតការផលិតកម្មបុកផាតែងតែអញ្ជើញតារារបស់យើងគ្រប់គ្នាមែនទេចាចាមិនមែនតែយើងម្នាក់ឯងចាគឺមានស្រីស្អាតច្រើនអីឥឡូវចេះកញ្ញាចន្ទធឿនខ្ញុំសុំកាត់ទៅណាអឺខ្ញុំសុំទៅថតរបត់សិនបានទេព្រោះអីឥឡូវហ្នឹងគេហៅណាគេកំពុងចាគេកំពុងហៅហ៎ពួកគាត់ថាបាញ់ភាសាគ្នាដូចយូរម៉ោងក្រែឡើយចាចាឥឡូវដើម្បីកុំឲ្យថាជាការកាត់លុយណាដល់នាងសូលីកាចាអញ្ចឹងសុំអញ្ជើញបន្តទៀតជួបគ្នាទៀតណាចាអរគុណបាយបាយចាអរគុណអ្នកឥឡូវនេះជួបជាមួយនឹងកញ្ញាដ៏ស្អាតទាំងពីររូបវិញម្ដងគឺកញ្ញាឆយីរួមជាមួយនឹងកញ្ញាសឿធីរ៉ាផងដែរកញ្ញាសឿធីរ៉ានៅក្នុងថ្ងៃនេះផងដែរមានបទចម្រៀងប្រមាណបទចានៅក្នុងថ្ងៃនេះនាងខ្ញុំមានចម្រៀងចំនួន4បទចាហើយក៏ជួយសម្ដែងជួយរួមទាំងអស់គ្នាផងដែរចាចាពីព្រោះថានៅក្នុងថ្ងៃនេះផងដែរគឺផលិតកម្មមុផាចាគាត់រៀបចំជាមួយនឹងបទចម្រៀងនេះគឺពាក់ទងទៅនឹងវិធីបុណ្យជុំបិណ្ឌអញ្ចឹងទៅតារាចម្រៀងរបស់យើងទាំងអស់គ្នាគឺមិនប្រកាន់ថាអ្នកណាគឺជាអ្នកចម្រៀងអ្នកណាគឺជាអ្នកសម្ដែងអីអញ្ចឹងទេគឺត្រូវសម្ដែងរួមរីគឺរួមទាំងអស់គ្នាមែនទេព្រោះថាសិល្បៈកររបស់យើងគឺស្រឡាញ់គ្នាណាអត់ចេះនិយាយថាឆ្មាងឆ្មៃប្រកាន់ទឹកថាប៉ពួកហ្នឹងប៉ពួកហ្នឹងអត់ទេណាចាស្រឡាញ់គ្នាដូចបងដូចប្អូនអញ្ចឹងមែនទេកញ្ញាទាំងអស់គ្នាចាអរគុណក៏ប៉ុន្តែថ្ងៃនេះផងដែរនាងខ្ញុំឃើញថាតារារបស់យើងគ្រប់គ្នាគឺស្អាតទាំងអស់ព្រោះថាដូចជាកញ្ញាឆយីកញ្ញាធីរ៉ាអញ្ចឹងស្អាតទាំងអស់គ្នាចាស្អាតដែរ
ចាអរគុណច្រើនអរគុណឥឡូវនេះដើម្បីជាឱកាសចុងក្រោយសម្រាប់ការថតឲ្យប្រកាសបុប្ផាចាកញ្ញាទាំងពីរមានអ្វីសម្រាប់ជូនពរដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែទស្សនាតាមរយៈកញ្ចក់ចាសុំទោសការរយៈ DVD របស់ប្រកាសបុប្ផានោះចាសុំអញ្ជើញចានេះខ្ញុំក៏សូមថ្លែងអំណរគុណខ្លាំងណាស់ចំពោះពុកម៉ែបងប្អូនដែលនៅក្រៅប្រទេសក្តីក្នុងប្រទេសក្តីដែលបានតាមដានទស្សនានៅ DVD ផលិតកម្មបុប្ផាចានេះគឺជាលើកទី1ហើយសម្រាប់អ្នកខ្ញុំដែលបានថតឲ្យផលិតកម្មបុប្ផាចានេះខ្ញុំក៏សូមអរគុណច្រើនហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាគាំទ្រនិងជួយលើកទឹកចិត្តនិងជួយថាជួយកម្លាំងចិត្តដល់សិល្បករយើងឲ្យបានច្រើនដើម្បីឲ្យមានកម្លាំងចិត្តថតជូនបងប្អូនទស្សនាជាបន្តទៀតចាអរគុណច្រើនហើយកញ្ញាសុធារាវិញចាចាហើយចំពោះនេះខ្ញុំក៏នេះខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនទាំងអស់ចាដែលខំជាកាសមានតម្លៃដើម្បីទស្សនានៅសិល្បៈខ្មែរហើយក៏តាមរយៈព្រឹត្តិកម្មបុប្ផាផងដែរចាហើយសូមអរគុណច្រើនសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រកបដោយសេចក្តីសុខសេចក្តីចម្រើនដល់ស៊ីមានបានមានសុភមង្គលគ្រប់គ្រងគ្រួសារចាសូមអរគុណពេលនេះផងដែរជំនួសមកឲ្យម្ចាស់ព្រឹត្តិកម្មបុប្ផាចាក៏សូមអរគុណដល់អ្នកទាំងពីរចាដែលបានចំណាយពេលវេលាដ៏មានតម្លៃចាផ្ដល់នៅយោបល់យ៉ាងក្បោះក្បាយពីការពីព្រឹត្តិកម្មបុប្ផាផងដែរចាក៏សូមអរគុណណាជូនពរសុខភាពល្អនិងសំណាងល្អទាំងអស់គ្នាចាអរគុណជំរាបលាទាំងពីររួមចាសម្រាប់ពេលនេះផងដែរចាសូមអញ្ជើញជួបជាមួយនឹងតារារបស់យើងជាបន្តផងដែរចាសូមជម្រាប